ខ្ញុំបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានៅមុខជំនាញគ្រប់គ្រងអប់រំអ្នកខ្ញុំឈ្មោះសុលេដាជានិស្សិតថ្នាក់អនុបណ្ឌិតនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាខ្ញុំបានសិក្សាផ្នែកអក្សរសាស្ត្រភាសាអង់គ្លេសទីដែរនេះខ្ញុំបានបញ្ចប់បរិញ្ញាបត្រនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដែលរៀនជំនាញភីសូនៅពេលខ្ញុំគិតអំពីសាកលវិទ្យាល័យដែលខ្ញុំចង់រៀនបន្តថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ខ្ញុំបានគិតអំពីសាកលវិទ្យាល័យ2-3ជម្រើសនៅក្នុងចិត្តរបស់ខ្ញុំហើយនៅក្នុងនោះសាកលវិទ្យាល័យបញ្ញាសាស្ត្រជាជម្រើសមួយដែលនៅក្នុងជម្រើសដែលខ្ញុំមានខ្ញុំបានលើកអំពីភាពល្អប្រសើររបស់សាកលវិទ្យាល័យបញ្ញាសាស្ត្រហើយទាំងអ្នកធ្វើការជាមួយខ្ញុំក៏គាត់បានណែនាំអំពីសាលាប្រាប់ខ្ញុំហើយខ្ញុំធ្វើការសិក្សាបន្ថែមទៀតទៅលើកម្មវិធីសិក្សារបស់សាកលវិទ្យាល័យហើយខ្ញុំក៏សម្រេចចិត្តថាខ្ញុំជ្រើសយកសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដើម្បីបន្តការសិក្សារបស់ខ្ញុំនៅក្នុងថ្នាក់បញ្ញាបត្រជាន់ខ្ពស់ទៅលើមុខជំនាញគ្រប់គ្រងអប់រំដែលត្រូវជាមួយនឹងការងារដែលខ្ញុំកំពុងតែធ្វើនៅក្នុងស្ថាប័នអប់រំដូចគ្នាបានទទួលនៅបទពិសោធន៍យ៉ាងល្អៗពីលោកគ្រូដែលមានជំនាញបទពិសោធន៍អនុវត្តក៏ដូចជាចំណេះដឹងផ្សេងៗដែលយើងបានចោះទៅផ្ទាល់ក៏ដូចជារៀននៅក្នុងថ្នាក់រៀននៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាគឺមាននៅបណ្ដុំគ្រូល្បីៗជាច្រើនតែមានជំនាញច្បាស់លាស់នៅក្នុងមុខវិជ្ជានីមួយៗខ្ញុំបានរៀនច្រើនមែនទែនអំពីតាក់ទងជាមួយនឹងការអប់រំតាក់ទងជាមួយនឹងការអភិវឌ្ឍកម្មវិធីសិក្សាហើយជាពិសេសគឺតាក់ទងជាមួយនឹងការគ្រប់គ្រងអញ្ចឹងជាចំណាយមួយយ៉ាងធំដែលជួយទៅដល់ការងារដែលខ្ញុំកំពុងតែធ្វើហើយសង្ឃឹមថាខ្ញុំនឹងអាចអនុវត្តមេរៀនទ្រឹស្ដីដែលខ្ញុំបានរៀនពីសាលាយកទៅអនុវត្តផ្ទាល់នៅក្នុងការងាររបស់ខ្ញុំនៅក្នុងវិស័យអប់រំដើម្បីនឹងជួយចូលរួមចំណាយនៅក្នុងការអប់រំនៅក្នុងប្រទេសកម្ពុជាផងដែរទីចុងក្រោយខ្ញុំក៏សូមអរគុណដល់សាលាបញ្ញាសាស្ត្រក៏ដូចជាណែនាំដល់បងៗយុវជនចំនួនក្រោយមកសិក្សានៅសាលាបញ្ញាសាស្ត្រឲ្យបានគ្រប់គ្រប់គ្នាអរគុណ